បាទសួស្តីកាន់ពុកម៉ែបងប្អូនថ្ងៃនេះយើងស្លម្ជូរកូនត្រីផ្កាស្នោបាទឥឡូវមកពីផ្សារវិញដើម្បីទិញផ្កាស្នោហើយនឹងកូនត្រីបាទហើយមានឆែតមានអីយើងដាក់ជាមួយបាទដើម្បីវាកាន់តែមានរសជាតិជារសឆ្ងាញ់បាទឥឡូវយើងចាប់ផ្ដើមរៀបចំបាទបេះផ្កាស្នោបាទផ្កាស្នោនេះបាទទិញមកបេះស្រាប់ទេបាទយើងគ្រាន់តែបេះតូចតិចតិចបាទកុំឲ្យវាមានជាតិតងវាធ្វើឲ្យតងវាមានជាតិល្វីងបាទឥឡូវយើងចាប់ដើមបេះពុកម៉ែបងប្អូនបាទយើងបេះហើយបាទអមានអីបាទពុំផ្លែ7ខ្ចីផ្លែ7ខ្ចីមានត្រួយកឆែតបាទត្រួយកឆែតហ្នឹងយើងទិញមកគឺមានគេកាត់ស្រាប់បាទ បាទគ្រឿងផ្សំជើងមានត្រីមានផ្កាស្នោមានផ្លែអំពិលមានទេសមានខ្ទឹមម្ដេងស្លឹកម្អមហើយថែមកាច់ក្រូចឆែតិចដើម្បីវាឆ្ងាញ់បាទមានជាតិជូរមើលបាទហើយមានទឹកត្រីមានចេងស្ករហើយនិងអំបិលបាទ ឥឡូវចាប់ផ្ដើមកាត់ភ្លើងបាទពុកម៉ែបងប្អូនបាទកាត់ភ្លើងដើម្បីយើងដាក់ដាំទឹកបាទបាទយើងចាំទុកមកសន្ទុះបាទដើម្បីទឹកពុះបាទបាទឥឡូវទឹកពុះហើយយើងចាប់ដើមបងប្រហុកបាទពុកម៉ែបងប្អូនបាទបងប្រហុកចូលចូលប្រហុកបាទប្រហុកយើងដាក់ប្រហុកចូលបាទយើងដាក់ប្រហុកចូលយើងដាក់ជួនក្រៅបាទមានចេកមានស្ករមានចេកមានអំបិលបាទទឹកត្រីទៅអីយើងដាក់ចូលអស់បាទបាទយើងដាក់ចូលទៅដើម្បីឲ្យវាចូលជាតិគ្រឿងគ្នាបាទបងប្អូនបាទបាទឥឡូវយើងដាក់ម្ទេសចូលម្ទេសចូលដែរបាត់មានស្ទុះសិនអូបាទយើងដាក់កូនត្រីចូលបាទបាទកូនត្រីមានកូនត្រីនឹងលាយកពឹសតិចតិចបាទបងប្អូនបាទបាទហើយទៅឲ្យទៅថៃពុះឥឡូវថៃពុះហើយយើងចាប់ដើមដាក់ត្រួយកឆែតចូលបាទដាក់ឆែតមុនបាទឆែតវារឹងបាទដាក់វារឹងរឹងរឹងតទៅពីដាក់ឆែតហើយបានយើងដាក់ដាក់ពុះទីសិនហើយយើងដាក់ដាក់អឺកាស្នោចូលបាទបាទយើងចាប់ដើមដាក់កាស្នោចូលបាទបងប្អូនបាទបាទយើងដាក់ឲ្យអស់ទៅយើងទុកមកស្ទួយពុះបាទបិទបិទអីវិញបាទក៏វាសក់បាទបាទទុកមកស្ទុះបាទឥឡូវចាប់ដើមពុះហើយឆ្អិនហើយយើងតាមមកជុំ7 7ខ្ចីដែលយើងបង់មុនបាទដើម្បីឲ្យវាចេញជាតិជូរបាទពុកម៉ែបងប្អូនបាទបាទឥឡូវវាវាបាទអំឈុំបាទពុកម៉ែបងប្អូនបាទបាទឥឡូវជុំហើយយើងដាក់អមចូលបាទពុកម៉ែបងប្អូនបាទពោវាមកស្ទុះបាទឲ្យវាចូលជាតិអមហើយយើងភ្លុក